បាទជម្រាបសួរប្រិយមិត្តអ្នកទស្សនិកជនជួបជាមួយនឹងខ្ញុំបាទនឹងលោកនីតិធិជាបន្ត Tiếp ហើយនៅក្នុងគណៈកម្មាធិ Gensberg Chaos បាទដែលគណៈកម្មាធិរបស់យើងតែងតានិយាយអំពីប្រវត្តិខ្លីៗព័ត៌មានមួយចំនួនដែលការប្រកួតនឹងលេងងារទៅបន្តទៀតនេះបាទតែយ៉ាងណាក្តីមុននឹងយើងដឹងរឿងរ៉ាវផ្សេងផ្សេងរបស់ក្រុមជំនឿជាតិទាំងពីរក៏ដូចជាប្រវត្តិក៏ដូចជារឿងរ៉ាវដ៏សំខាន់បាទខ្ញុំបាទសូមអរគុណដល់ម្ចាស់អបឋមគណៈកម្មាធិគឺ Gensberg 4ឆ្នាំមានតែម្ដង បောက်តាត់ហ្វិតអឺរ៉ុបចូលរួមទូទាយងាយៗផៃៗជាមួយនឹង Facebook ផ្លូវការរបស់ Gainsberg ដើម្បីឈ្នះលុយដុល្លារយ៉ាងច្រើនសន្ធិទិដ្ឋរហូតដល់ទៅ20,000ដុល្លារសារ៉ាត់អាមេរិកបាទនាំមកជូនលោកអ្នកយ៉ាងពិសេសដោយ Gainsberg ផលិតដោយជនជាតិអាល្លឺម៉ង់ឈ្នះមេដាយមិត្តពិភពលោកឆ្នាំ2021បាទបាទគូដែលយើងយកមកវិភាគនាពេលនេះគឺចំនួនគ្នារវាងក្រុមអំដាតភ្លើងក្រូអាតជាមួយនឹងក្រុមកូក្រហមអេស្ប៉ាញបាទ Croatia oh, uh, គ e ឺជាក្រុមមួយដែលស្ថិតនៅក្នុងបាត់ពូលជាមួយនឹងអង់គ្លេសជាមួយស្កតឡែននិងជាមួយនឹងឆែកតែអ្វីដែលយើងចាប់រំងគឺ Croatia គាត់ធ្វើបានល្អទោះបីជាគាត់ចាញ់អង់គ្លេសថ្ងៃបើកឆាម1-0មែនតែគាត់ព្យាយាមប្រកួតស្មារតីជាមួយនឹងឆែកនឹងចុងក្រោយលុតស្កតឡែនរហូតដល់ទៅ3ទល់នឹង1ដែលធ្វើឲ្យ Croatia គឺគាត់មានលេខរៀងទី2សម្រាប់នៅក្នុងពូលហើយឡើមកកាន់វគ្គ16ក្រុមនេះតែម្ដងបាទ มันខោពីក្រូអាតទេបាទអេស្ប៉ាញក៏ដូចគ្នាបាទតើអេស្ប៉ាញបាទពីប្រកួតដំបងគឺរៀងចាប់យឺនបន្តិចបាទគឺគេស្មើសុយអេត00បាទគេស្មើពោលួយ11ដែលធ្វើឲ្យប្រតិបត្តិរបស់អេស្ប៉ាញគឺខឹងសម្បាយ៉ាងខ្លាំងចំពោះតំរងលេងរបស់លោកល្វីសអេនឌីកេប៉ុន្តែសម្រាប់ការប្រកួតចុងក្រោយបាទគឺអេស្ប៉ាញបានធ្វើឲ្យអ្នកគមត្រគឺគាត់ភ្នាក់ផ្អោយ៉ាងខ្លាំងបាទដែលគាត់បានលុតស្លូវ៉ាគីដែលលទ្ធផល5ទល់នឹង0បាទគឺជាលទ្ធផលមួយដែលមិនគូឲ្យជឿហើយក៏ជាលទ្ធផលដ៏ច្រើននៅក្នុងប្រតិការ តាមពតទៅយើងអដឹងទម្រងរបស់លោកអេនរីហ្គេបាទគឺគាត់ចេញទៅប៉ាមកស្មើខឹងបាទប្រកួតទី2ស្មើខឹងបាទបាទប្រកួតទី3លេងខឹងបាទបាទមានន័យថាគាត់ធ្វើបានល្អដើម្បីគាត់ឆ្មកទៅប៉ាជាមួយនឹងក្រុមអណ្ដាតភ្លើងនេះរេខឹងខឹងណាស់តែខឹងបាទទី1បាទប្រិមិត្តខកចិត្តដល់ទៅទី2ប្រិមិត្តខកចិត្តដល់លើកទី3ប្រិមិត្តលេងជឿបាទ ចប់ខកទៀតចប់ទៀតអូខេបាទអញ្ចឹងនេះគឺជារឿងរាវបាទដូចជាបន្ទុកក៏ដូចជាការប្រកួតរបស់ក្រុមទាំងពីរបាទបើយើងនិយាយអំពីប្រវត្តិជួបគ្នាបាទឬក៏បងប្អូនក៏ថាហៅថា head to head ណាបាទក្រុមទាំងពីរជួបគ្នានៅក្នុងការប្រកួតនៅក្នុងតំបន់គឺចំនួន8លើកមហើយបាទដោយអេស្ប៉ាញឈ្នះ4ក្រូអាតឈ្នះ3និងស្មើ1លើកបាទប៉ុន្តែអ្វីដែលគួរចាប់រំលងគឺអេស្ប៉ាញសុទ្ធបញ្ចោះទីបានដល់ទៅ15គ្រាប់ខណៈដែលក្រូអាតសុទ្ធបញ្ចោះទីបានត្រឹមតែ9គ្រាប់តែប៉ុណ្ណោះបាទ បងតាថាកាសុទ្ធប៉ចោទទិញលើអេស្ប៉ាញបាន9គ្រាប់គឺជារឿងដែលមិនគួរជឿទេបាទឥឡូវខ្ញុំសូមរៀបរាប់បាទជំនួសគ្នាតាំងពី94ដែលក្រូអាតជាមួយនឹងអេស្ប៉ាញក៏ជួបគ្នាឆ្នាំ94លក្ខណៈមិត្តភាពបាទគឺក្រូអាតបាទក៏ទទួលបានជ័យជម្នះលទ្ធផល2-0 2-0 99រំលងបាន4ឆ្នាំលក្ខណៈមិត្តភាពទៀតទឹកដីអេស្ប៉ាញអេស្ប៉ាញឈ្នះ3-1 3-1បាទហ ឆ្នាំ2000លក្ខណៈមិត្តភាពទៀតទឹកដីអេស្ប៉ាញ0ស្មើបាទបាទឆ្នាំ2006ទឹកដីអេស្ប៉ាញលក្ខណៈមិត្តភាពទៀតអេស្ប៉ាញឈ្នះ2 1បាទ2012បាទទឹកដីក្រូអាតអេស្ប៉ាញឈ្នះ1 0បាទបាទ2016ទឹកដីក្រូអាតក្រូអាតបានឈ្នះ2 1បាទ2018ទឹកដីអេស្ប៉ាញបាទក alé មិនធួនធង6 0 6 0បាទ6 0នឹងជំនួបគ្នាចុងក្រោយ2018ទឹកដីក្រូអាត ក្រាត់ឈ្នះ3-2អញ្ចឹងមានទៅមានមកមានទៅមានមកតែអវ័យដែលធួនធ្ងោជាងគេគឺ60ហ្នឹងហើយបាទព្រោះតែបើយើងនិយាយទៅគឺគ្រប់ទាំងពីរទោះបីជាចាញ់ឈ្នះយ៉ាងមិនក្ដៅគឺមានទៅមានមកបាទអញ្ចឹងយើងគាត់អាចនិយាយបានថា នៅក uhm ្នុងការប្រកួតបាតិចទីនេះហ្ស្ប៉ាញអាញ់តែមានព្រៀបឬក៏ក្រូអាតទេបាទព្រោះអីគឺក្រូអាតជាក្រុមមួយដែលมันអាចមើលស្រាលបានសោះតែម្ដងបាទដូចថានៅក្នុងការប្រកួតជាមួយក្រុមធំធំក៏ដូចជាក្រុមដែលមានមុខមានមាត់ហ្នឹងគឺពួកគេតែងតែធ្វើឲ្យមានរឿងភ័យខ្លាចបាទអ្វីដែលយើងចាប់រំគឺទី1មានពីរបាទទី1អេស្ប៉ាញអ្នកណាក៏ទទួលស្គាល់ដែរគាត់ខោឲ្យប្រយុទ្ធមែនបាទប្រយុទ្ធគាត់មិនមានអ្នកណាមួយឲ្យច្បាស់ឲ្យបកកាយទេតែបំរើល្អ អូទី2មរតារត្រូវបានគេកម្រៀងកំហែងបាត់ហើយដកគ្រួសារបាទនេះដែលជាហេតុធ្វើឲ្យអាចនឹងប៉ះពាល់ដល់អារម្មណ៍របស់មរតារក្នុងការប្រកួតនៅពេលនេះផងដែរបាទទស្សនវិជននីតិក្របនិងទីមេត្រីបាទវគ្គទី1គឺយើងបានរៀបរាប់អំពីប្រវត្តិក៏ដូចជាការប្រកួតរបស់ក្រុមទាំងពីរនៅពេលកន្លងមកបាទវគ្គទី2គឺយើងនឹងលំអិតអំពីការប្រកួតក៏ដូចជាសម្ដីគ្រូង្វឹករួមជាមួយនឹងការព្យាកររបស់ខ្ញុំបាទទាំងពីរអ្នកផងដែរបាទដល់ពេលនេះខ្ញុំបាទទាំងពីរអ្នកសូមពេតសម្រាប់មួយផ្ដិតសិន នឹងទៅប៉លាតដោយជុនជាតិអាលម៉ង់អ្នកមេដៃមាសបំរັດពិភពលោក2021ស្ថាបគមសាយថ្មីមកកានកម្មវិធី Gangsber Kick off បាទការពិវកទី1ខ្ញុំបាទជាមួយនឹងដៃគូគឺ Logan Mau បានជំរាបអំពីប្រវត្តិនៃការជួបព្រីរវាងក្រុមជម្រើសជាតិអេស្ប៉ាញនិងក្រុមជម្រើសជាតិក្រូអាតរួមជាមួយនឹងបាទប្រវត្តិខ្លះខ្លះរបស់ពួកគេតាំងពីផងដែរបាទទស្សនកិច្ចមុននឹងតរឿងមរតតាតើការគម្រាមបែបណាខ្លះខ្ញុំក៏និយាយ អ uh, <c Risky> no, <laughs> ឺម <laughs> <is> <-Sity> oh, right. nah. yeah. right. no, ិញប so, okay. yeah. okay. hey, gotcha. ានបន្តិចដែរតែតែឥឡូវនេះមុននឹងយើងនិយាយជាបន្តក៏សូមអរគុណដល់ម្ចាស់បឋមកម្មវិធីគឺ Gangsberg 4ឆ្នាំមែនតែម្ដងបាទតាត់ទ្វីបអឺរ៉ុបចូលរួមទូតងាយងាយផុយផុយបាទជាមួយតំព័រ Facebook ផ្លូវការ Gangsberg ដើម្បីឈ្នះលុយដុល្លារយ៉ាងច្រើនសន្ធឹកសន្ធប់រហូតដល់ទៅ20000ដុល្លារនាំទទួលយ៉ាងពិសេសដោយ Gangsberg ផលិតដោយជំនឿអាល្លឺម៉ង់ឈ្នះមេដៃមាសកម្រិតពិភពលោកឆ្នាំ2021បាទឥឡូវយើងតតតងនឹងមរតាបន្តិចព្រោះថាចុងកម្មវិធីវគ្គទី1គឺខ្ញុំបាននិយាយថាមរតា រឿងបាត់ទៅចិត្តដោយសារតែការកំរៀងកំហៃទៅកាន់គ្រួសាររបស់គេរឿងរ៉ាវហ្នឹងលោកនេតិសុំបន្ថែមបន្តិចមកបាទតាមបន្តទៅបាទគឺអាល់វ៉េរ៉ូម៉ޮរតតាហ្នឹងគឺជាកីឡាករបាទដែលលោកល្វីសអេនីកេទុកចិត្តដាក់លេខជាប្រយុទ្ធតូលបាទប៉ុន្តែគាត់ធ្វើឲ្យខកខានឱកាសជាច្រើនលើកជាច្រើនសារនៅក្នុងការប្រកួតកឡងរបស់អេស្ប៉ាញពេលនោះទីបាទរួមជាមួយនឹងការពេលនោះទៀតធ្វើឲ្យប្រិយមិត្តរបស់អេស្ប៉ាញបាទដែលគាត់ស្រឡាញ់ងប់ងល់ខ្លាំងពេកគាត់ស្រឡាញ់ងប់ងល់ខ្លាំងពេកគឺគាត់ ប earth... <cly> ាទអល់វ៉ារ៉ូមូរ៉តាបាទគឺគំរាមបាទសមសខាន់តៃអ្វេតូបាទសម្ពស់ពាក្យសម្ដីគឺគំរាមសម្លាប់បាទកូនកូនក៏ដូចជាប្រពន្ធរបស់អល់វ៉ារ៉ូមូរ៉តាតែម្ដងដែលធ្វើឲ្យមូរ៉តានឹងគឺអារម្មណ៍គាត់អត់មូលទេបាទគាត់ស្ទើរតែស្នើសុំទៅកាន់បាទសហព័ន្ធអេសប៉ាញក៏ដូចជាអាជ្ញាធរអេសប៉ាញហ្នឹងគឺរឹតបន្ទឹងសន្តិសុខនៅក្នុងតំបន់ដែលក្រុមគ្រូសាររបស់គាត់នោះនៅហើយនេះគឺជារឿងមួយដែលមិនគួរកើតឡើងក្នុងពិភពបាល់ទាត់ទេបាទដោយសារតែប្រេងមិនគាត់ឆ្លឡាញខ្លាំងពេកបាទគាត់ អ sì, so wow. ារម្មណ៍ក៏ដូចជាបាទការការសងសឹកទៅលើកីឡាករប៉ុន្តែនេះគឺជារឿងដែលមកកើតនៅក្នុងពីទបាល់តាត់បាទបាទអរគុណច្រើនឥឡូវយើងទាញមកដល់គូនេះជាបន្តទៀតបាទលោកនេធីក៏ព័ត៌មានមួយដែលទៅតែទទួលបានផងដែរក៏ថាសហព័ន្ធបាទតាត់ក្រូអាតបានបញ្ជាក់ថាសម្បត្តិសម្រាប់ការប្រកួតក្រូអាតបាទជាមួយនឹងអេស្ប៉ាញត្រូវបានដាក់លក់គ្មានសងក្នុងរយៈពេលត្រឹមតែ4ម៉ោងប៉ុណ្ណោះបាទដូច្នេះក្រូអាតនឹងមានអ្នកគមត្រឆ្លើនៅក្នុងកូពីនហាហ្គែននៅថ្ងៃទីថ្ងៃដែលការប្រកួតនោះយប់នោះបាទ គឺនិយាយទៅប th ាទក an ្រអ pro ាក់អ្នកគ្រប់ត្រគេបើយ okay. ើងមើល hmm. ទៅឃើញទស្ស right. ន so ាច្រើនបាទច្រើនតាមការប្រកួតបើតើនេះគឺបានក្អីសបត់វិញច្រើនអញ្ចឹងគឺលោកដាច់អស់តែម្ដងបាទហើយណាមើលនេះដែរថាប្រិភពនេះគឺគាត់បានចាក់វាសាងហើយផងបាទអញ្ចឹងគាត់អាចទស្សនាការប្រកួតបានបាទដោយមិនមានការអភ័យខ្លាចក៏ដូចជាយូហ្វាគឺគេនឹងលក់សម្បត្តិឲ្យតែម្ដងបាទអញ្ចឹងបើយើងនិយាយអំពីបាទសម្ដីគ្រូង្វឹកក្រអាក់តែម្ដងគឺលោកស្លាត់ கோ ដាលីកបាទគាត់បានល្បីថា អេស្ប៉ាញបានមកខាងពីគុណវុឌ្ឍក៏ដូចជាគុណភាពរបស់ខ្លួននៅក្នុងការប្រកួតចុងក្រោយរួចមកហើយដូច្នោះក្រូអាតគឺត្រូវតែប្រយ័ត្នឲ្យមែនតែននៅក្នុងការកបគ្នាជាមួយនឹងអេស្ប៉ាញហើយជាពិសេសគឺអេស្ប៉ាញគឺសម្បូរទៅដោយកីឡាករវៃក្មេងស្វាហាប់ក៏ដូចជាហ៊ានលេងគឺពួកគេមិនមានសម្ពីតទេនៅក្នុងការប្រកួតប៉ុន្តែពួកគេហ៊ានលេងឲ្យអស់ផលិតភាពនៅក្នុងការប្រកួតមិនទុយបីជាលទ្ធផលបែបណាក៏ដោយបាននិយាយអំពីកីឡាករកូវាស៊ីករបស់ឆែលស៊ីដែលជាខ្សែបម្រើបានវិញក៏គាត់បានមានប្រសាសន៍ថា អ e េស្ប៉ាញគឺជាក្រុមមួយដែលបូកកាយគ្រប់ក្រងបាល់នៅក្នុងការប្រកួតបាទរឿងតែមួយគត់គឺក្រូអាតត្រូវតែព្យាយាមដេញតាមឆាបយុបាល់ពីអេស្ប៉ាញឲបានដើម្បីធ្វើការវិបោកឲ្យលឿនប្រសិនបានបណ្ដោយឲ្យអេស្ប៉ាញក៏គ្រប់ក្រងបាជូនឆ្វេងស្ដាំក្តារឆ្វេងស្ដាំក្តារ នឹងផ្លាត់ដោយស្លូវ៉ាគីទុនកោចំថាបាទជាការពិតបាទបងប្អូនគឺដឹងហើយថាអេសប៉ាញគឺគេប្រាប្រព័ន្ធទីគីតាកាបាទដែលជាប្រព័ន្ធមួយដល់លំបាកនៅក្នុងការប្រកួតបាទដោយយើងឃើញការប៉ះជាមួយសុយអែតក៏ប៉ះបាល់បានអត់800ប៉ះជាងហ៎បាទសុយអែតប៉ះបានតែ100ប៉ះទេប៉ុន្តែគាត់តែគាត់សួតអត់ចូលអញ្ចឹងការប្រកួតជាមួយក្រូអាត់គឺ கோ វ៉ាស៊ីកក៏និយាយទៅបាទប៉ុន្តែបន្ថែមពីលើ கோ វ៉ាស៊ីកគ្រូបងវឹកល្វីសអេនរីកេរបស់ក្រុមជម្រើសជាតិអេសប៉ាញក៏បាននិយាយថាចាប់ពីពេលនេះតទៅគ្មាន អញ្ចឹងប៉ះជាមួយនឹងក្រុមណាក៏ដោយគឺអត់មានអ្នកណាចង់ជួបបាទហើយបន្ថែមពីលើលោកល្វីសអេនេតេគេគឺខ្សែបំរើគាត់គេក៏គាត់បាននិយាយដេកថាអេស្ប៉ាញលេងលក្ខជើងទៀតហើយបាទពីប្រកួតត្បូងលេងអត់ត្រូវជើងគ្នាឥឡូវត្រូវហើយយល់ពីអ្វីតែគ្រូកង្វឹកដាក់ឲ្យអញ្ចឹងគឺអេស្ប៉ាញត្រូវតែឈ្នះការប្រកួតនេះបាទអញ្ចឹងនិយាយពីតម្រង់វិញខ្ញុំធានាថាក្រូអាតនឹងរៀបតម្រង់បាទការពីចរន្តជើងបាទគឺ4-2-3-1 4-2-3-1គាត់ទុកផេត្រូវិចនៅគេហៅថាកម្មចាំចាំ បាទយោបាទសុទ្ធហ្នឹងក្រៅហ្នឹងគឺជាយីងទប់ស្កាត់ចង្វាក់ទីកីតការអេស្ប៉ាញទាំងនេះបាទហើយបើយើងនិយាយពីអេស្ប៉ាញទម្រង់លេងគេគឺមិនមានអវ័យប្លែកទេក្រៅពី4 3 3បាទដែលជាទម្រង់លេងប្រចាំតកូលរបស់អេស្ប៉ាញទាំងម្ដងគណៈដាច់ខ្សែបំរើងនិងខ្សែការពារបាទគឺមិនផុតឆ្ងាយទេពីកូគេសឺជីអូប៊ូស្កេឬក៏រ៉ូដ្រីហ្នឹងបាទគឺមិនផុតទេដូច្នេះអេស្ប៉ាញនឹងប្រើទម្រង់លេងបាទប៉ះបាល់ញឹកញាប់ដើម្បីឆាប់សុកសុទ្ធទៅលើទីរបស់ក្រូអាទាំងម្ដងបាទ ខ្ញុំនៅតែគាំទ្រអេស្ប៉ាញដោយអេស្ប៉ាញបានយកឈ្នះក្រូអាត1-0 1-0បាទសម្រាប់ខ្ញុំវិញគឺខ្ញុំគិតថាអេស្ប៉ាញនឹងឈ្នះក្រូអាតដូចគ្នាបើតាមលទ្ធផល2ទល់នឹង1បាទអូខេបាទលទ្ធផលជាយ៉ាងណាបាទសូមគំនិតតាមតាមទស្សនាទាំងគ្នាគណៈពេលនេះខ្ញុំបាទតាងពីអ្នកសូមអរគុណសូមជម្រាបលា